Ok, xin chào các bạn, dương bắt đầu tiết.ថ្ងៃនេះយើងនឹងនិយាយពីការ download editor. អូខេមានន័យថា download ID សម្រាប់សរសេរ code សរសេរ code ដែលភាសា HTML ហ្នឹងអញ្ចឹងនៅក្នុងនេះវាមានពីរមិនមែនតែពីរហ្នឹងតែពិតមានច្រើនមានផ្សេងទៅមាន Notepad C++ មានស្អីគេដូចជា bracket អញ្ចឹងមានច្រើនទៀតណាហើយខ្ញុំលើកឡើងមកតែពីរប៉ុន្តែដែលយើងប្រើមួយនេះប្រើ Visual Studio Code ព្រោះងាយស្រួលអានេះក៏ងាយមួយយ៉ាងដែរអ្នកនរគ្នាប៉ុន្តែគ្រាន់ថាវាដូចជាអត់មានវាដូចជាតើទៅនឹងការសរសេរភាសា HTML នេះហ្នឹងគឺវាដូចជាអត់ update ណាគឺវាបាត់មុខងារមួយចំនួនពេលយើងប្រើទៅប៉ុន្តែវាមានលក្ខណៈពិសេសមួយគឺយើងអាចឥឡូវខ្ញុំមិននិយាយទៅអ្នកនរគ្នាប្រកាសជាក៏ពិបាកយល់ដែរអញ្ចឹងនិយាយមកនេះវិញតើទៅ Visual Studio Code វិញអញ្ចឹងយើងទៅ down ដល់នឹងទាំងអស់គ្នាអូខេខ្ញុំចូលចិត្តប្រើហ្នឹងអានេះខ្ញុំប្រើម្ដងកាលទេអូខេអញ្ចឹងយើងទៅ down នៅ Visual Studio Code ទៅចឹងអ្នកគ្នាគ្រាន់តែបើកទៅ Google ក៏បានតាម Chrome ក៏បានតាម Google Edge ក៏បានអូខេខ្ញុំ down តាម Chrome ខ្ញុំវាយពីអីនេះអ្នកគ្នា Visual Studio Code អូខេអញ្ចឹងយកលើគេទៅមកអ្នកគ្នាអូខេចាំតិចថាថ្ងៃនេះ internet slow អូខេអញ្ចឹងអ្នកគ្នាយកកន្លែងនេះណាហើយរើសយកប្រភេទរបស់យើងមកអញ្ចឹងខ្ញុំ Windows 64អញ្ចឹងខ្ញុំយកអូខេយើងចាប់ down ហ្នឹងចុចលើវាមកវា download ឲ្យអូខេអញ្ចឹងវាចេញបែបនេះហើយអ្នកគ្នាចុច start download មកអូខេ start download អូខេអញ្ចឹងយើងចាំវាបន្តិចអូខេឥឡូវយើង down បានហើយអញ្ចឹងបងប្អូនគ្នា open វាមកហើយបើសិនជាអត់ឃើញនៅនឹងទេវានៅកន្លែង download បងប្អូនគ្នាអញ្ចឹងយើងទៅរកទៅតែខ្ញុំបើកទៅនេះមកអូខេ open មកអូខេអញ្ចឹងវាចេញបែបនេះមកបងប្អូនគ្នា tick កន្លែងនេះ I accept and agree ណាហើយយក next អូខេ next អញ្ចឹងអានេះយើងដាក់ create desktop icon នោះមានន័យថាវានឹង load icon របស់វានេះនៅលើ desktop របស់យើងណាអូខេវាជាមាន tick នេះទេអូខេ tick តែហ្នឹងទៅបានហើយ next ទៀតមក install ដូចជាអត់អីពិបាកទេអ្នកនរគ្នាវាអត់មានស្មុគស្មាញទេអូខេចឹងចាំវាទីវាកំពុងដើរអូខេអញ្ចឹងរួចរាល់អូខេអញ្ចឹងយើងចុច finish មកអូខេ close វាវិញអូខេចាំទីនេះវាកំពុងដើរមកអូខេឥឡូវវាបើកមកហើយអូខេបើសិនជារបស់អ្នកទាំងអស់គ្នាអត់បើកអ្នកគ្នាមកចុចឡើងនេះហើយវាយឈ្មោះវាមក Visual Studio Code នៅលើនេះអូខេអញ្ចឹងយើងរើសយកវាមកតាមពិតនេះដោយសារខ្ញុំធ្លាប់ down អញ្ចឹងវាមាននៅក្នុងវានៅសល់ចំហាយវាតែបើអ្នកគ្នាពេលចុចមកដូចចេញអូខេ wait ខ្ញុំអូខេអញ្ចឹងគ្នាយើងដែរនៅថាដែលធ្លាប់ down វាគឺវាចេញបែបហ្នឹងអ្នកគ្នាចេញផ្ទាំងហ្នឹងមកអញ្ចឹងចេញដល់ផ្ទាំងហ្នឹងមានន័យថាយើង download successful ហើយអូខេអញ្ចឹងវីដេអូនេះខ្ញុំគ្រាន់តែបញ្យល់វា download ទេហើយយើងនឹងទៅមើលនៅមេរៀនតបទៀតពីរបៀបបង្កើត HTML អូខេអញ្ចឹងចាំមើលវីដេអូក្រោយអូខេអរគុណ